សំណួររបស់លីយ៉ាណាគាត់សួរថាបងប្រុសតើធ្វើយ៉ាងម៉េចទើបរកឃើញក្តីសុបិនពិតប្រកបក្នុងជីវិតឬការងារពិតប្រកបតើតាំងទៅជាមួយនឹងក្តីសុបិននៅក្នុងជីវិតរបស់យើងគឺយើងអាចសង្កេតមើលតាមចំណង់ចំណូលចិត្តរបស់យើងតាមអ្វីដែលយើងចង់អ្វីដែលយើងចង់ខ្លាយទៅជាសេចក្តីស្រមៃគឺវាមិនមែនស្ថិតនៅលើសម្ភារៈអីនោះទេក៏មិនអាចកំណត់បានតាមរយៈយើងចង់បានឡានដូចស៊ីយើងចង់បានប្រាក់ខែប្រមាណយើងចង់មាននេះយើងចង់មាននោះអានេះវាគ្រាន់តែផលនៃអ្វីដែលយើងធ្វើហើយវាបានសម្រេចមកតែប៉ុណ្ណោះប៉ុន្តែតកតឹងទៅជាមួយនឹងក្តីស្រមៃរបស់យើងគឺតកតឹងទៅជាមួយនឹងបំណងចិត្តចំណង់ចំណូលចិត្តដែលយើងចង់ខ្លាយទៅជានៅពេលអនាគតតែយើងចង់ខ្លាយទៅជាអ្វីយើងសួរខ្លួនឯងថាយើងចូលចិត្តអីគេខ្លះយើងចង់ខ្លាយខ្លួនឯងជាអ្វីនៅពេលអនាគតយើងសម្លឹងមើលទៅខ្លួនឯងយើងសម្លឹងមើលនៅពេលអនាគតហើយក៏យើងមិនមែនចេះតែចង់ទៅតាមសង្គមដូចជាប្រាក់ខែដូចជាទីផ្សារការងារអីជាដើមនោះទេគឺវាស្ថិតនៅក្នុងចិត្តរបស់យើងអ្នកខ្លះទាំងតែខ្លួនឯងមិនទាន់មានក្តីសម័យប៉ិតប្រកបមិនមានសុបិនប៉ិតប្រកបផងប៉ុន្តែចលែកមើលទៅឃើញអូ800លុយបានច្រើនក៏ដាក់ទិសដៅខ្លួនឯងថាចង់ធ្វើប៉ែតខំប្រឹងរៀនប៉ែតឃើញគេរកស៊ីអូខាងចំនួននឹងវាបានលុយច្រើនទាំងដែលខ្លួនឯងមិនទាន់មានក្តីសម័យប៉ិតប្រកបប៉ុន្តែគាត់ដាក់គោលដៅខ្លួនគាត់ទៅធ្វើជាអ្នកចំនួនទាំងនោះមិនមែនជាក្តីសម័យរបស់គាត់ផងអញ្ចឹងគោលដៅរបស់យើងវាទាល់តែយើងមានក្តីសម័យប៉ិតប្រកបយើងមានសុបិនប៉ិតប្រកបហើយទើបយើងដាក់គោលដៅត្រង់ចំណុចនោះទៅយើងនឹងដើរតម្រង់ទៅរកគោលដៅរបស់យើងប្រកបទៅដោយភាពជោគជ័យបានប៉ុន្តែបើគោលដៅនោះគ្រាន់តែយើងដាក់ទៅគ្រាន់តែយើងមើលឃើញថាអូលុយច្រើនយើងដាក់ទៅយើងដើរទៅពេលនោះពេលដែលយើងជួបឧបសគ្គអ្នកខ្លះក៏បកក្រោយមកវិញដោយសារអីដោយសារតែវាមិនមែនជាក្តីសម័យរបស់យើងយើងមិនចង់ធ្វើប៉ិតប្រកបទេប៉ុន្តែយើងដាក់គោលដៅទៅកន្លែងហ្នឹងដោយសារអីដោយសារយើងចង់បានលុយប៉ុន្តែក្តីសម័យរបស់យើងប៉ិតប្រកបនៅក្នុងឆាកជីវិតនេះគឺជាអ្វីដែលយើងរីករាយមែនតើអ្វីដែលយើងចង់ធ្វើមែនតើស្ទាំងតែថាមិនបាច់គេឲ្យលុយយើងព្រោះយើងចង់ធ្វើវាដែរយើងគិតមើលក្នុងចិត្តរបស់យើងថាយើងចង់ធ្វើអីយើងចូលចិត្តលើវិស័យអីយើងសម័យទៅថាអនាគតរបស់យើងយើងចង់យ៉ាងម៉េចឲ្យខ្លួនឯងនឹងយ៉ាងម៉េចអ្នកខ្លះគាត់សម័យក្នុងក្តីសម័យរបស់គាត់គឺគាត់ចង់មានសេរីភាពផ្នែកហិរញ្ញវត្ថុអញ្ចឹងគឺគាត់ដាក់គោលដៅពីមួយជំហានទៅមួយជំហានហើយគាត់មានគោលដៅធំរបស់គាត់ហើយប្រកបទៅជាមួយនឹងក្តីសម័យរបស់គាត់សុបិនរបស់គាត់ដែលគាត់ចង់បានពិតប្រាកដក្នុងឆាកជីវិតរបស់គាត់គឺសេរីភាពផ្នែកហិរញ្ញវត្ថុហើយគាត់នឹកសម័យខ្លួនឯងថានៅពេលដែលគាត់ខំប្រឹងអភិវឌ្ឍខ្លួនឯងឲ្យមានសេរីភាពផ្នែកហិរញ្ញវត្ថុហើយដល់កំណត់អាយុប្រមាណឆ្នាំហើយដែលគាត់ត្រូវចូលនិវត្តន៍ឧទាហរណ៍ថា50ឆ្នាំ60ឆ្នាំគាត់ដាក់អាយុកំណត់អាយុខ្លួនឯងដែលគាត់ត្រូវចូលនិវត្តន៍ហើយនៅពេលដែលគាត់មានសេរីភាពផ្នែកហិរញ្ញវត្ថុហើយការងាររបស់គាត់ទាំងអស់គឺដំណើរការដោយប្រព័ន្ធដោយ system ហើយមិនចាំបាច់មានគាត់ទៅចូលរួមក៏ការងារនោះដំណើរការបានដែរនៅពេលនោះគាត់សម័យជីវិតខ្លួនឯងថាពេលដែលគាត់ចូលនិវត្តន៍គាត់ធ្វើអីខ្លះគាត់យកប្រាក់ទាំងអស់នោះដែលគាត់មានសេរីភាពផ្នែកហិរញ្ញវត្ថុនឹងហើយយកទៅចាយលើអីខ្លះអ្នកខ្លះគាត់យកទៅធ្វើបុណ្យតាមវត្តអារាមហើយខ្លះក៏គាត់យកទៅធ្វើជាអសប្បរសធម៌តាមអង្គការផ្សេងផ្សេងព្រមនឹងគាត់ចុះតល់ទៅធ្វើទៀតផងអាហ្នឹងដើម្បីជួយការងារសង្គមនិងធ្វើឲ្យចិត្តរបស់គាត់បានរីករាយនៅពេលដែលគាត់បានជួយគេហើយគាត់ឃើញគេរីករាយដូចគាត់ដែរហើយឃើញគេរីករាយផុតអំពីទុក្ខលំបាកគាត់ក៏រីករាយអាហ្នឹងគឺជាក្តីសម័យរបស់គាត់ហើយបន្ទាប់អំពីនោះគាត់អាចយកពេលវេលារបស់គាត់ទៅលំហែលេងដើរលេងតាមអ្វីដែលគាត់ចង់ហើយគាត់ចង់ទៅប្រទេសណាទៅតាមអ្វីដែលគាត់ចង់ទៅតាមប្រទេសដែលគាត់ចំណូលចិត្តចង់ទៅដើរលេងហើយគាត់យកពេលវេលានោះទៅប្រកបនៅភាពរីករាយជាមួយនឹងក្រុមគ្រួសារសាច់ញាតិបងប្អូននិយាយទៅគឺគាត់ចង់យកពេលវេលានោះយកទៅធ្វើអ្វីក៏បាននៅពេលដែលគាត់មានសេរីភាពផ្នែកហិរញ្ញវត្ថុហើយនោះដោយសារតែក្តីសម័យរបស់គាត់អញ្ចឹងហើយគាត់ដាក់អញ្ចឹងប៉ុន្តែបើយើងមិនទាន់មានក្តីសម័យប៉ិតប្រកបហើយយើងឃើញជាដើរចេះតែដើរតាមក្រោយគេទៅវានាំឲ្យយើងបរាជ័យដោយសារអី
អាកម្លាំងខាងក្នុងហ្នឹងវាមិនមានខ្លាំងអញ្ចឹងយើងត្រូវតែរកក្តីសម័យនេះឲ្យឃើញហើយអ្នកខ្លះទៀតក្តីសម័យរបស់គាត់មិនទៅជាចង់បានផ្នែកសេរីភាពផ្នែកហិរញ្ញវត្ថុឬក៏ថាចង់ខ្លាយជាអ្នកមានអីនោះទេគឺក្តីសម័យរបស់គាត់ជីវិតរបស់គាត់គាត់ចង់មានសាមញ្ញធម្មតាគាត់មានប្រកាសធម្មតាទ្រព្យសម្បត្តិតិចតួចហើយគាត់រស់នៅក្នុងស្ថានភាពស្ងប់ស្ងាត់មួយទៅតាមជនបទគាត់ប្រកបរបរកសិករមានដាំបន្លែយើងមើលអ្នកខ្លះផ្ទះរបស់គាត់ទីធ្លាគឺធំមែនតើហើយនៅក្នុងផ្ទះនោះគឺក្នុងភូមិរបស់គាត់ហ្នឹងគឺសម្បូរទៅដោយដំណាំទាំងដំណាំហូបផ្លែទាំងបន្លែទាំងអ្វីគ្រប់យ៉ាងដែលគាត់ធ្វើនៅក្នុងទីនោះហើយនៅពេលដែលយើងដើរចូលក្នុងភូមិគាត់គឺត្រជាក់ដោយសារតែសម្បូរដើមឈើសម្បូរដំណាំផ្ទះគាត់មិនសូវជាធំទេប៉ុន្តែគាត់ធ្វើភូមិគាត់ឲ្យធំហើយគាត់រស់នៅប្រកបដោយភាពស្ងប់ស្ងាត់អាហ្នឹងគឺជាអ្វីដែលគាត់សម័យចង់បាននាពេលអនាគតក្នុងជីវិតរបស់គាត់គាត់ស្រឡាញ់បែបហ្នឹងហើយយើងយកជីវិតគាត់យកទៅប្រៀបធៀបជាមួយអ្នកមានប្រាក់វល់លានក៏មិនអាចប្រៀបធៀបបានដែរដោយសារតែមនុស្សមានក្តីសម័យខុសគ្នាចូលចិត្តខុសគ្នាអ្នកខ្លះចូលចិត្តហឺហាអ៊ូអរទៅណាមនុស្សច្រើនទៅណាគេកោតគេសរសើរហើយអ្នកខ្លះទៀតគាត់ចូលចិត្តភាពស្ងៀមស្ងាត់គាត់ចូលចិត្តភាពស្ងៀមស្ងាត់អញ្ចឹងគាត់ទៅធ្វើផ្ទះនៅតាមជនបទដែលមិនសូវមានមនុស្សច្រើនហើយប្រកបទៅដោយបរិយាកាសដ៏ល្អប្រកបទៅដោយដើមឈើខៀវស្ងាត់ប្រកបទៅដោយដំណាំដែលគាត់ដាំខ្លួនឯងគាត់ហូបខ្លួនឯងគ្មានជាតិគីមីគ្មានប៉ះពាល់ដល់សុខភាពរបស់គាត់តែគាត់រស់នៅជាមួយនឹងប្រពន្ធរស់នៅជាមួយនឹងកូនរបស់គាត់ប្រកបតដោយក្តីសុខអានោះវាជាសេចក្តីសម័យរបស់គាត់ដោយសារតែគាត់ចង់អញ្ចឹងគាត់ចូលចិត្តអញ្ចឹងហើយអាក្តីសម័យហ្នឹងគឺមិនមែនដូចយើងគិតថាអូដាក់គោលដៅក្តីសម័យចង់បានប្រហែល500ជីអ្នកខ្លះចង់បានស្អីដីប្រហែលកន្លែងប្រហែលកន្លែងអញ្ចឹងទៅវាមិនមែនជាក្តីសម័យពិតប្រាកដទេសេចក្តីសម័យពិតប្រាកដរបស់យើងគឺតើយើងនឹងខ្លាយទៅជាអ្វីនាពេលអនាគតស្ថានភាពរបស់យើងយ៉ាងម៉េចនាពេលអនាគតអានឹងគឺជាក្តីសម័យរបស់យើងហើយយើងនឹងខំប្រឹងពុះពៀរមិនអាចបដូរដើម្បីក្តីសម័យរបស់យើងដែលយើងមានក្តីសម័យហើយព្រមទាំងដាក់គោលដៅហើយយើងធ្វើផែនតូចតូចដែលជាចន្ទើម្ដងមួយកម្មម្ដងមួយកម្មដើម្បីតម្រង់ទៅរកវាបន្តបីជាវាលំបាកក៏យើងត្រូវតែទៅរកវាយើងធ្វើការពេលខ្លះលំបាកប៉ុន្មានប៉ុន្តែលំបាកតែកាយទេតែចិត្តរបស់យើងគឺសប្បាយរីករាយមិនមែនដូចមនុស្សដែលគ្មានសេចក្តីសម័យគ្មានគោលដៅអត់មានសេចក្តីសុបិនក្នុងជីវិតនោះគឺថាធ្វើការងារពីមួយថ្ងៃទៅមួយថ្ងៃទាំងតែគាត់អត់បានគិតទៅមុខហើយនៅពេលដែលការងារនោះលំបាកជីវិតគាត់មាន stress ធុញថប់តប់ប្រមល់មួម៉ៅប៉ុន្តែអ្នកមានក្តីសម័យវិញទោះបីជាការងារនោះលំបាកធ្វើមិនបានជោគជ័យទាំង 100% ក៏គាត់ក្នុងចិត្តរបស់គាត់នៅតែញញឹមនៅតែសប្បាយរីករាយដែរសារអីដែរសារតែគាត់មើលទៅមុខទៅឃើញក្តីសម័យរបស់គាត់កំពុងតែមកចិត្តគាត់បន្តិចម្ដងបន្តិចម្ដងដូចជាគាត់ឡើងលើកាំចណ្ដើរទៅលើផ្ទះក្តីសម័យរបស់គាត់បើគាត់ចង់នៅទៅឲ្យដល់លើផ្ទះហ្នឹងគាត់ដើរពីមួយកាំទៅមួយកាំតាមរយៈចណ្ដើរបើទោះបីជាវាពិបាកយើងលើកជើងឡើងលើហើយត្រតំងន់ខ្លួនឯងពីមកកម្មទៅមកកម្មពិបាកមែនតែពិបាកខាងផ្លូវកាយតែចិត្តរបស់គាត់រំភើបដោយសារតែគាត់ចិត្តដល់លើផ្ទះដែលគាត់ចង់បានហើយយ៉ាងណាមិញនៅពេលដែលយើងមានក្តីសម្ម័យប៉ិតប្រកបទោះបីជាការងារលំបាកក៏ចិត្តរបស់គាត់នៅតែសប្បាយចិត្តនៅពេលដែលគាត់ធ្វើបានពីមួយដំណាក់ទៅមួយដំណាក់ផ្ទុយគ្នាអំពីមនុស្សដែលអត់មានក្តីសម្ម័យក្នុងជីវិតសោះធ្វើការដើម្បីតែរស់ហើយនៅពេលដែលមានឧបសគ្គធុញ stress តប្រមល់មួម៉ៅហើយក្តីសម័យបើឧទាហរណ៍នៃការឡើងលើផ្ទះអ្នកខ្លះគាត់សម័យចង់មានផ្ទះខ្ពស់អ្នកខ្លះសម័យចង់នៅផ្ទះជាប់ផ្ទាល់ដៃអញ្ចឹងគាត់មានសេចក្តីសម័យខុសគ្នាយើងត្រូវរកក្តីសម័យរបស់យើងតាមអ្វីដែលយើងចូលចិត្តតាមចំណង់ចំណូលចិត្តរបស់យើងតាមអ្វីដែលយើងប្រាថ្នាឲ្យខ្លួនឯងខ្លាយទៅជានាពេលអនាគតប៉ុណ្ណឹងចុះបើមានការលើសលួសខ្វះខាតបកស្រាយមិនសមរម្យអភ័យទោសពីពុកម៉ែបងប្អូនហើយបើចូលចិត្តចុច like មួយទៅហើយ share ទៅកាន់អ្នកដទៃដែលលោកអ្នក
គាត់ថាជាមនុស្សជាទីស្រឡាញ់របស់លោកអ្នកហើយចុច Subscribe ចំពោះបងប្អូនដែលមិនទាន់បាន Subscribe សូមអរគុណសូមជម្រាបលា